រាជរដ្ឋាភិបាលបានកំណត់គោលដៅកាត់បន្ថយការបង្ហូរទឹកកខ្វក់ដែលមិនទាន់ធ្វើប្រព្រឹត្តកម្មឲ្យបានធ្វើប្រព្រឹត្តកម្មប៉ុន្តែមិនទាន់បានត្រឹមត្រូវចូលទៅក្នុងតំបន់ទឹកសាធារណៈដូចជាសមុទ្រទន្លេស្ទឹងបឹងព្រែកត្រពាំងឲ្យបាន 50% ត្រឹមឆ្នាំ2030តាមរយៈការដាក់ចេញនូវវិធានការចាំបាច់នានារួមទាំងការអភិវឌ្ឍប្រព័ន្ធប្រព្រឹត្តកម្មទឹកកខ្វក់ឲ្យបានទូលំទូលាយនិងប្រកបដោយនវានុវត្តន៍ទឹកមានគោលដៅច្រើនទី1គឺសម្រាប់ស្រោចស្រពកសិកម្មទី2សម្រាប់ប្រើប្រាស់ក្នុងឧស្សាហកម្មសេវាកម្មដូចជារោងចក្រសហគ្រាសផ្សេងហើយទី3ទឹកសម្រាប់ហូបសម្រាប់មនុស្សនិងសត្វអញ្ចឹងចំណុចដែលសំខាន់យើងធ្វើថ្ងៃនេះគឺពាក់ព័ន្ធនឹងចំណុចទី2គឺទឹកសម្រាប់ការប្រើប្រាស់បម្រើឲ្យឧស្សាហកម្មបម្រើឲ្យសកម្មភាពសេដ្ឋកិច្ចផ្សេងប៉ុន្តែទឹកទាំងអស់នេះក៏ដូចជាការប្រើប្រាស់ផ្សេងរបស់ប្រជាពលរដ្ឋក្រៅពីហូបអញ្ចឹងកិច្ចការទាំងអស់នេះគឺកិច្ចទាមទារសំខាន់នៅក្នុងការគិតគូរអំពីបរិស្ថានក៏ដូចជាពីបញ្ហាសុខភាពអញ្ចឹងការរៀបចំគ្រប់គ្រងឲ្យបាននៅការធ្វើប្រព្រឹត្តកម្មទឹកកខ្វក់នេះគឺសំខាន់ជាពិសេសនៅតាមខេត្តដែលខ្ញុំធ្លាប់បានលើកនៅក្នុងគណៈរដ្ឋមន្ត្រីរោងចក្រមួយចំនួនគាត់ផលិតវត្ថុធាតុដើមសារធាតុគីមីខ្ពស់អញ្ចឹងត្រូវទាមទារនៅក្របខ័ណ្ឌបរិស្ថានតម្រូវការឲ្យច្បាស់ទីហោរោងចក្រគាត់បោកគក់រោងចក្រអីទៅថ្ងៃមុនដូចនៅខេត្តបាត់ដំបងម្ដងដែលយើងត្រូវដាក់ពីដីក្រុមហ៊ុនមួយដែលគាត់មិនបានអនុវត្តបហូរទឹកចូលស្ទឹងសកាគឺត្រូវធ្វើយ៉ាងណាទៅនេះព្រោះដើម្បីដោះស្រាយបញ្ហានៅខេត្តបរសៀនធុក៏ចឹងប្រព័ន្ធប្រព្រឹត្តកម្មរបស់យើងក៏ទៅបាទព្រោះកន្លែងខ្លះទឹកក្រោយពីនេះត្រូវបហូរចូលទៅក្នុងប្រព័ន្ធទឹកសាធារណៈអញ្ចឹងត្រូវធ្វើម៉េចចម្រោះឲ្យស្អាតដើម្បីទៅនេះអញ្ចឹងកិច្ចការនេះសូមឲ្យយកចិត្តទុកដាក់ឲ្យបានជាពិសេសរាជធានីខេត្តរបស់យើងជាពិសេសនៅតាមបណ្ដាខេត្តដែលជាប់ទន្លេបាននឹងសមុទ្រធ្វើយ៉ាងណារោងចក្រសហគ្រាសដែលនៅជិតទីតាំងនៅជិតនោះហើយត្រូវបហូរទឹកចូលទៅធ្វើយ៉ាងម៉េចឲ្យទឹកនេះត្រូវឆ្លងកាត់ការធ្វើប្រព្រឹត្តកម្មឲ្យបានស្អាតទៅឆែកជាប្រចាំមន្ទីរបរិស្ថានមន្ទីរជំនាញរបស់ខេត្តត្រូវយកចិត្តទុកដាក់ទៅលើกันនេះហើយមិនត្រូវមានការយកចូលបើសិនជាគាត់បហូរស្អាតមិនកខ្វក់ចូលអត់មានថាទុកឲ្យគាត់មួយឆ្នាំឬមួយប្រហែលខែដើម្បីធ្វើឲ្យនៅឲ្យបហូរប្រហែលខែទៅគាត់ទេយើងផ្អាកដំណើរការរហូតទៅដល់ការដោះស្រាយហើយបានបើកឡើងវិញព្រោះបើមិនចឹងទេប្រហែលខែដែលកំពុងសាងសង់ហ្នឹងគឺមានបញ្ហាព្រោះត្រូវតាមពិតមុននឹងដំណើរការត្រូវធ្វើអាហ្នឹងក៏ហើយមិនមែនធ្វើហើយបានពេលចាប់បានសុំពេលដើម្បីធ្វើមុននឹងធ្វើត្រូវធ្វើឲ្យប៉ុន្តែកន្លែងខ្លះបាទពាក់ព័ន្ធជាមួយការងាររបស់ប្រជាពលរដ្ឋទៅបាក់ហើយដាក់ជំនួយឲ្យធ្វើឲ្យមែនទែនហើយកំណត់ឲ្យច្បាស់ឆែកឲ្យច្បាស់ព្រោះបើគាត់ធ្វើឲ្យបហូរចូលទៅទឹកដែលប្រើប្រាស់រួមមានបញ្ហា